ធ្វើតេស្តស្ពតខ្មៅលង្ហិនដាក់មួយដាក់ទឹកសិចអូនណូឃ្យូដូចជាជាផ្លុតសាក់ជួងដល់មើលឃ្យូដូចជាតាតលតលតលសម្បត្តិបុរាណនោះឃ្យូទៀតចាប់បាត់ដល់ព្រះអង្គដល់មើលព្រះអង្គប្រយ័ត្នយ៉ាមានមានចម្លែកណាព្រះអង្គធំនឹងដល់មើលអាយ៉ាខ្មៅវុយនាងមើលអាយូពពុះកុលមកក្រាបមើលព្រះអង្គទូចនាងអាយ៉ាខ្មៅខ្មៅអង្គខ្មៅមួយហ្នឹងសិនអីយ៉ាខ្មៅមួយព្រះអង្គជុះអង្គនេះមួយទៀតអង្គទូចមួយទៀតអីយ៉ាខ្មៅក្រឹបមកមកអើអាជុះចិត្តហ្នឹងគាត់គ្នាប៉ុណ្ណាឃ្យូឬជាចាប់ផ្លិចជួងនេះឃ្យូទៀតឆ្នាំងដងឆ្នាំងបុរាណអាយ៉ាមីលីឃ្យូទីទីលឿខ្មៅមកទៀតអត់ទេណាឃ្យូអងធំនេះម្ដងមើលនេះមួយកន្លះគីឡូអាយូមកប្រាប់អងមើលមកប្រាប់ប្រាប់មួយនេះមួយសកន្លះគីឡូនេះអឺមកទៀតប្រាប់មកមើលមួយនេះប្រមាណដងខ្មៅប៉ុណ្ណឹងអូដល់មកបានហើយតូចទៅអូខ្មៅដូចដេកខ្មុកក្រាប់ហ្មងអូទូណោថ្ងៃទី25ខែ4 2020មកបងណាត្រូវការពួកខ្មោចខ្មៅទេមាន
4 5គីឡូដែរអោះមើលនៅតែនេះនេះមួយឆ្នាំអូបើដល់តែឆ្នាំខ្ញុំដល់ទៅខ្ជិលជិះចាក់ព្រឹកចាក់សាប់ឡូមកឡូអេជួងជួងរូបតំរៃបុរាណនេះតែបតកទៅខ្ជិលនេះតលចំនួនណាដែរអើរំជ្រឹះហ្នឹងអត់ត្រូវហ្នឹងណា